Christmasយើងមួយឆ្នាំចាប់ចូលមកដល់ KV សម្រាប់លើតែក្បាលគ្នាទៅវិញទៅមកប៉ុន្តែយើងអរគុណព្រះអង្គដែរដែលយើងដែលខ្ញុំ confident that បងប្អូនដែលមានគ្រប់តូចមួយនេះដែលមាន commitment ខ្លាំងមែនទែនក្នុងរយៈកាលច្រើនឆ្នាំហើយបើសម្លឹងមើលទៅគឺថាយើងនៅជាប់ជាមួយគ្នាដូចជាយើងបានរៀនមេរៀនជាមួយគ្នានៅព្រឹកមិញអញ្ចឹង unity in the body of Christ ដែលយើងទាំងអស់គ្នាជារូបកាយនៃព្រះគ្រីស្ទមានចំណែកខុសៗគ្នាទោះបីអារធុយើងមិនដូចគ្នាយ៉ាងណាក៏ដោយពីព្រោះមិនអាចដូចគ្នាបានទេបើសិនជាយើងជារូបកាយរបស់ព្រះគ្រីស្ទបើតែភ្នែកចង់ធ្វើដូចតិចមិនកើតឬក៏ចំហចង់ធ្វើដូចមាត់ក៏មិនកើតដែរដូច្នេះយើងទទួលគ្នាទៅវិញទៅមកក្នុងព្រះយេស៊ូវគ្រីស្ទជាគ្រួសារតែមួយរបស់យើងរដូវគ្រីស្មាសជារដូវមួយដែលយើងរំលឹកដល់យើងគ្រប់គ្នាដែលខ្ញុំយកមេរៀនខ្លីមួយមកលើកទឹកចិត្តបងប្អូនដើម្បីឲ្យមានសេចក្តីកក់ក្ដៅនៅរដូវគ្រីស្មាសនេះយើងមិនគិតថារដូវគ្រីស្មាសជារដូវមួយដ៏អសប្បាយដែលអ្នកខ្លះគ្នាគ្មានប្រាក់ទីរង្វាន់ផងទេអ្នកខ្លះគ្នាក៏មានជំងឺបៀតបៀនអ្នកខ្លះក៏មានការព្រួយបារម្ភក្នុងវត្តជាច្រើនប៉ុន្តែហេតុអ្វីបានជាយើងយករដូវគ្រីស្មាសជារដូវមួយដែលធ្វើយើងមានសេចក្តីអសប្បាយគោលបំណងតែមួយដែលខ្ញុំលើកយកមកថ្ងៃនេះគឺយើងសម្លឹងមើលតែមួយគត់ដែលយើងទាំងអស់គ្នាក៏មានភាពងឹតនោះដែរប៉ុន្តែភាពងឹតរបស់ព្រះដែលផ្ដល់ដល់យើងនោះតើមានប្រយោជន៍អ្វីខ្លះដល់យើងមិនមែនសម្លឹងមើលតែភាពងឹតដូចជា negative មួយជាការមួយមិនល្អទេប៉ុន្តែតើគោលបំណងដែលព្រះផ្ដល់នៅសេចក្តីងឹតដល់យើងគឺព្រះអង្គចង់ឲ្យយើងបានឃើញពន្លឺដូចជាថ្ងៃនេះជាមេរៀនមួយដែលខ្ញុំលើកមក a child is born ជា pre Christmas របស់យើងពេលដល់ Christmas របស់យើងយក message មួយ the good news គឺដំណឹងល្អទៅវិញដូចជានៅក្នុង Isaiah chapter 9 បើបងប្អូនព្រះគម្ពីរ you don't have to just follow me នៅសភៅ Isaiah ចំពោះ 9 ចំពោះ 8 ចំពោះ 9 យើងដឹងហើយថា the history of Israel ជនជាតិអ៊ីស្រាអែលសពថ្ងៃនេះក្នុងរយៈកាល22 year ដែលគ្មាន president ណាឬក៏ United Nations ណាអាច declares Jerusalem ជា capital Israel នោះទេប៉ុន្តែ this is the first man the first president who declared that Jerusalem could be Israel capital right now we don't know is it good or bad but to me I think everything due to the Lord ដូចក្នុង Israel history ដែលប្រជាជននេះមិនបានធ្វើតាមព្រះអង្គគ្រប់អ្វីដែលព្រះអង្គបានដាក់ក្រឹតវិន័យគេធ្វើតាមទេដូច្នេះគេត្រូវសង្កត់សង្កិនជាខ្លាំងពីជនជាតិសាបតីដែលនៅខាងការសង្កត់សង្កិនរបស់អាស៊ីរីមកដល់ជនជាតិនេះនៅពួកកលសម្ព័ន្ធណាប់តាលីដែលយើងបានមើលគេធ្វើបាបជនជាតិនេះខ្លាំងមែនទែនហេតុអ្វីបានជាព្រះអង្គបណ្ដាលឲ្យអាស៊ីរីមកសង្កត់សង្កិន take over ហើយក៏ដូចគ្នាដែលយើងសួរសំណួរដល់ខ្លួនយើងតែហេតុអ្វីបានរយៈកាល4ឆ្នាំព្រះអង្គបណ្ដាលឲ្យខ្មែរក្រហមមកសង្កត់សង្កិនដល់ជនជាតិខ្មែរយើងសម្លឹងមើលភាពដ៏ខ្មៅងឹតក្នុងរយៈកាល4ឆ្នាំដែលគ្មាន silence ដែលគ្មានលឺអ្វីទាំងអស់ដល់ស្រុកប្រទេសសកលលោកទាំងមូលឬមួយក៏គេដឹងដែរហើយគេបណ្ដោយឲ្យប្រជាជនខ្មែរធ្លាក់ខ្លួនដល់ប្រហែលជា 2 million people die ឬមួយក៏ជាគោលការណ៍របស់ព្រះមួយដែលដឹកនាំយើងទាំងអស់គ្នាឲ្យមករកព្រះដែលយើងមិនអាចសន្មតខ្លួនយើងថាអ្វីជាពិតប្រាកដនោះទេប៉ុន្តែចំពោះយើងជាអ្នកជឿព្រះយើងសម្លឹងមើលជីវិតរបស់យើងដែលកន្លងហួសមកយើងឃើញថាការនោះជាពិតប្រាកដមែនបើសិនជាយើងប្រៀបធៀបពីជនជាតិអ៊ីស្រាអែលហើយយើងក៏អាចសួរសំណួរទៀតថាហេតុអ្វីបានជា good God let those 2 million people die innocent people die sometimes we ask the question to God but we're not supposed to we're not supposed to ដូចជាហើយបានជាជនជាតិអ៊ីស្រាអែលនៅក្នុងការសង្កត់សង្កិនរបស់អាស៊ីរីជាខ្លាំងប៉ុន្តែព្រះអង្គបានធ្វើទូដល់គេដើម្បីគេទាំងអស់គ្នាមាន life experience ក្នុងទីងឹតរបស់គេដែលគេបានដើរក្នុងរយៈកាល
chỉ cho năm để kết thúc rong tục với thế này thì mỗi life have a darkness life have a darkness to experience and consequence that people also reject God and His rule thì mỗi hết với ban chỉ bắt đầu ở trên off này the life have a dark side have a darkness thì mỗi cái ta trong ban lực mà hỏi ta bảo ban thua ở trên ban miền Tây hà smoke smile trong nó một chỉ bắt đầu go through all the problem that we have cứ bị cái gì like of discipline con dân far away from God bậc xưng như vậy ta cho bao ước trong miền Tây hà rồi hốt đáp luôn trong phòng mình là khi mình ban đào tạo theo bảo đảm tôi có thế nàyประเทศที่แม้ปีกลาขยมบานใบจิมอีเบรก็ด้วยจิบอมโปนมันแมนจินักมวยได้ชอบบุคคลปริบอมโปนนู้นเบียนสิกได้จำเนื้อแต่เรื่องเปรี้ยมา100 นู้นเต้สิกได้ซอยบักยังคือใส่เชี่ยมาบักยังใส่เชี่ยมาบักยังแต่เตียนคือแต่โอแมนมาบักยังไปเตียนยังปีกลาลาโจลออสตินก็บานมาเรียนที่ประมันที่จะการรอมวยได้ก็ถ้าปีกลายืนเรามีน่ะโอแมนมาบักยังเราจะมวยยังโอแมนมาบักยังจะไล่จากเนเบิลHe's an old man. He's stubborn and he don't want to give up everything. Don't you thought that old man get stroke and die, we have a new man come up. So a couple of weeks later, the neighbor died before he refused to give all those supply to David, but who read that book. Get the neighbor, his name fool. Get the women get an ade. Away they be banned. Get the year about where. Anh nói là thế nào? Vấn đề dân kinh ta rồi hỗ đọc luôn cha bao dân sẵn. Vấn đề bật luôn cha bao dân trao cả đờ chọc cả đờ sinh lý ngất đi tràn để bật cho bao dân mình experience. Thì mỗi bà sinh lý chung kết thả old man nó bọc chung chia vầy. Baby is stubborn. Baby chung chết chung rừng rủ. Baby chung miên nè tràn. Baby chung nấu khăn tràn. Anh em old man nó bọc chung mà. Và trong mấy trong kết rít bị tràn đây vấn đề bà old man about you we no job with you. But chung kết tha all things that I can do through Christ who give me strength in Philippians 4:13. Kết tha ní chỉ answer bỏ gì. Tụ bây giờ na cái đó chừng ai thưa bàn rồi sẽ phải đưa chừng ra làm gì. Đối với chôn chiết Israel cái đối với đấy. Hết quay bên trên Pram mình đòi ở chôn chiết Assyria một take over 732 BC. Nhưng khi ta rương lúc chia sân kiếm khlang mình tên. Một take over hỏi bạn thuộc bạn trên chiến Israel clan. Đối với công ty ba mình chia prap trên scala ba mình chia ayung tha. Assyria is not because the enemy of Israel, but Assyria become God instrument. God instrument. So bây giờ chúng lần mưa từ cõi mình ta khai cả họ mình chỉ khai từ bao nhiêu thế. Còn tại chỉ God instrument từ bên sầm rap discipline dân. Đâm bây giờ thưa là ráo ta làm ở Europe. Đi chỉ reason mùi. Còn tại đi chỉ chỉ contradict mùi đó bảo vô class đó khi mình chưa biết cái ta này đi dễ cho ta bán nói chỉ vấn đề bạn rồi luôn bảo vô slap ở trời này nhưng mà đằng đấy còn tại đi kia cao mới khơi bảo nhom sầm bạc chỉ việc trong phần này rồi bảo cô và hai chuyện đôi cho đây but since you got afternoon happen những con bạn đó chưa biết hai một đạo trong đây đối trong hai chuyện kia thì lại bạn được crown Assyria trong cả người ta bảo kê. And then God used the impact of darkness for good. The second, God used the impact of darkness for good. Isaiah 8:11-17. God used darkness to bring good, like Job, example. Why Job had to go through all the problem and darkness? That he, the man, that the Bible says a good man, walk before God, blameless, just like Abraham. Đối trong hai bác sinh dịp ra tức là Job chia mà luôn mỗi là soi trật. Hết vậy có sẽ đi ngất miền được trong chỉ vật bảo quyết. Just like Joseph, bảo hộ mặt đừng rừng bỏ Joseph. Bác sinh như Joseph chia bó rõm nè, để smart trông cho bộ bia. Hết vậy bạn chỉ vật bảo quyết miền dịch đây ngất được trong chỉ vật bảo quyết. Rồi mỗi các bóng cô xâm lòng bạc luôn dương là tùy dừng bạc sẽ đây ngất. Đó mà cao lên chỉ vật bỏ dưỡng mình nè rồi mày tới chuốc anh nè rồi mày tới cầm công thật đời được không khi một người nộp hòm họ dưỡng các bạn xua bia anh ăn thà xua một lần đo cả thức họ nuôi chênh vì chỉ vật bỏ dưỡng và để bằng lời thà tê rồi mình đo chênh dưỡng có bằng to cả to su nên chỉ vật bỏ dưỡng to được tiên được bệnh đợi cho lòng cắt bởi lúc này dịch đây slap bỏ dưỡng rồi hốt đòi bạn dưỡng khơi phần lử đôi chia chụp nút bằng cờ chụp bụi và phải bày nhỉ
Even though I walk through the valley in the shadow of death, I will fear no evil. The reason that God gave the darkness for us to walk through, He wants you to be strong. Because He never leave you nor forsaken you. This is a promise of the Lord. Cứ taព្រះមិនដែលបោះបង់ចោលយើងឬក៏ទុកឲ្យយើងនៅតែឯងទេគឺជាការសន្យារបស់ព្រះមួយបើសិនជាព្រះសន្យាហើយនឹងការសន្យារបស់ទ្រង់មិនដែលបាត់ដល់ឡើយគឺព្រះអង្គនៅតែគង់នៅជាមួយយើងប៉ុន្តែពេលខ្លះយើង feel ឡាជាមានអារម្មណ៍ដូចព្រះអង្គហើយពេលណាទុកលំបាក strike ទូបង្គំមានការ anxiety depression stress out តើព្រះអង្គនៅឯណាយើងកំពុងតែហៅទ្រង់ដូចចំហព្រះអង្គនៅជាមួយនឹងយើងហ្នឹងឲ្យយើងស្វែងរកទ្រង់ reason for me បើសិនជាខ្ញុំមានបញ្ហាច្រើនគឺខ្ញុំគិតតែផ្លូវមួយថាព្រះអង្គចង់ឲ្យខ្ញុំស្វែងរកព្រះអង្គនិងហៅរកព្រះអង្គគ្រប់ពេលវេលាគឺមិនចង់ឲ្យខ្ញុំភ្លេចអធិដ្ឋានដល់ណានៅឡើយគឺព្រះអង្គចង់ខ្ញុំតែ pray រកទ្រង់ព្រោះខ្ញុំមានបញ្ហាបើសិនខ្ញុំអត់មានបញ្ហាខ្ញុំមិនសូវអធិដ្ឋានទៅរកព្រះអង្គទេឬក៏ខ្ញុំមិនសូវមើលព្រះគម្ពីរដែរប៉ុន្តែខ្ញុំ create a new habitមួយ I download in my phone every morning you can hear the clings the Bible scripture of today come up the scripture of today come up and then you challenge yourself another one that they say when today's are you read the Bible or not they come up with like that and you can just click it they say yes I read the Bible you have to read for real because oh you go to 25 days now whoa you're good keep going sometimes I miss it then start all over again ដូច្នេះ this is bad habit របស់យើងដែលព្រះចង់ឲ្យយើងបាននៅជាប់មួយនឹងទ្រង់ដូចទ្រង់នៅជាប់នឹងយើងដែរដូច្នោះហើយកន្លែងនេះបានជាព្រះអង្គចង់ឲ្យជនជាតិរបស់ព្រះអង្គដែលបានដើរកាត់ផ្លូវងឹតនោះឲ្យមាន experience ឡើងព្រះអង្គនឹង promote you to the next level chapter 9ព្រះអង្គបាន break all of you ព្រះអង្គបានបែកបាក់នៅទេសកលទាំងអស់ដែលយើងទាំងអស់គ្នាមាន freedom យើងចេញមក chapter 9បងប្អូនបានមើលរួចហើយគេថាGod fixed the problem of darkness. The great light, hope, and joy, and all the king or the kingdoms will come up, will appear. โดยเฉพาะในក្នុងជំពូក9នេះបញ្ជាក់ប្រាប់យើងថានៅ chapter 9 verse 2 ហើយបដាជនដែលដើរក្នុងសេចក្តីងងឹតគេបានឃើញពន្លឺ Wow, that's a God promise. Now the people who walk in darkness, they see a great light. God promised so long, 700 something years before Christ born. យ៉ាងធំពួកអ្នកដែលអាស្រ័យនៅក្នុងស្រុកនៃមលុបសេចក្តីស្លាប់គេមានពន្លឺភ្លឺមកលើគេហើយដូច្នេះបងប្អូនហើយយើងឃើញថាសប្តាហ៍ថ្ងៃនេះ missionary យើងចេញទៅទីងឹតនោះឯងដើម្បីឲ្យពួកទាំងអស់ដែលមិនដែលបានឃើញពន្លឺតលសោះគេបានឃើញពន្លឺ Those who live in the dark in distant land they will see the great light គេបានប្រោសទ្រង់បានប្រោសឲ្យបណ្ដាជនចម្រើនឡើងហើយបានធ្វើឲ្យគេមានសេចក្តីរីករាយជាច្រើនឡើងដែរ So the Christmas just make us joyful. What a joy we think about. We sing about the gift, we sing about the job promotion, but the man do jote. The Christmas we think about ព្រះអង្គដែលប្រសូតមកនៅលើផែនដីនេះជាដំណោយទានដ៏អស្ចារ្យដែល unspeakable ដែលផលបានលើកមកតែរកខ្លះមិនបានទេអំណោយទាននៃព្រះម្ដងដល់យើងនោះទោះបីបញ្ហាធំយ៉ាងណាក៏ដោយ God has the answer for us. Just be patient and be silent. God tells us be silent. Don't want to be anxious. But I'm the most anxious person on earth. Probably I don't want to be patient. But the scripture says you have to be patient and be silent. The Bible says be still and see I am God. ព្រះអង្គចង់ឲ្យយើងនៅស្ងៀមកុំឲ្យយើង react ពេលដែលយើងមានបញ្ហាហើយទុកឲ្យទ្រង់ធ្វើការអស់ទាំងនេះដែលទ្រង់ជាព្រះដែលមានអំណាចដូច្នោះហើយបានជាពួកដែលនៅក្នុងទីងងឹតគេបានឃើញពន្លឺហើយមានបណ្ដាជនក៏បណ្ដាជនចម្រើនឡើងហើយមានសេចក្ដីហើយបានធ្វើឲ្យគេមានសេចក្ដីរីករាយជាច្រើនឡើងដែរគេមានសេចក្ដីអំណរនៅចំពោះទ្រង់ដូចជាសេចក្ដីអំណរនៅក្នុងរដូវចម្រូតហើយដូចជាសេចក្ដីអំណរដែលមនុស្សដែលកំពុងតែចែករំលែកគ្នាយើងពីដើមជា context មួយដល់យើងថាហេតុអ្វីបានជាគេមានអំណរដូចជានៅរដូវចម្រូត
យើងពីដើមជាកសិករទាំងអស់គ្មានណាជា business អ្វីទេបើជំនាន់ដើមជំនាន់ព្រះយើងរត់ធ្វើស្រែចម្ការយើងបានផលមកយើងអស់សប្បាយដល់ខែចម្រោះនឹងគេចេះ Thanksgiving Day យើងហើយយើងអស់សប្បាយមែនទែនចែកចាយគ្នាដូរគ្នាទៅវិញទៅមកគឺជាអស់សប្បាយពេលនោះឯងដែលព្រះអង្គធ្វើយើងមានអំណរពេលនោះឯងដែល Christian ទាំងអស់បានចែក gift គ្នាទៅវិញទៅមករដូវ Christmas នេះ because អ្វី because ជាអំណរដែលគេមានដែលព្រះបានផ្ដល់ដល់ទីគ្រប់គ្នាសេចក្តីអំណរនៃមនុស្សដែលកំពុងតែចែករំលឹកគ្នាត្បិតទ្រង់បានបំបាក់នឹមដែលសង្កត់លើគេនឹងដងរែកនៅស្មាគេហើយដំបងរបស់ពួកអ្នកដែលសង្កត់សង្កិនគេផងដូចជានៅគ្រានៃពួកសាសម៉ាដានដែរគឺព្រោះគ្រប់ទាំងស្បែកជើងរបស់ពួកទាហានក្នុងចម្បាំងយ៉ាងអឹកធឹកហើយសម្លៀកបំពាក់ប្រឡាក់ដោយជូកដោយឈាមនឹងបានសម្រាប់ដុតដោយជាចំណីភ្លើងដល់ភ្លើង Why there's no more war there's no more fighting right here we don't need an army boot or army uniform anymore ដូច្នោះរបស់ទាំងអស់ហ្នឹងព្រះអង្គបញ្ជាក់ប្រាប់ថាគ្មានប្រយោជន៍អ្វីទៀតទេព្រះអង្គមិនអោយប្រទេសណាមកសង្កត់សង្កិនប្រជាជនរបស់ព្រះអង្គទៀតឡើយគឺរាជរបស់ព្រះអង្គសោយរាជ forever the throne of David ដូច្នោះហើយបានជាជំពូក9 ខ 6បញ្ជាក់ប្រាប់យើងថាមានបុត្រាមួយកើតដល់យើង This is the promise that Jesus Christ will be born in Bethlehem មានបុត្រាមួយកើតដល់យើងព្រះទ្រង់ប្រទានបុត្រមួយមកយើងហើយឯការគ្រប់គ្រងនឹងលើស្មារបស់បុត្រនោះហើយគេនឹងហៅព្រះនាមទ្រង់ថាជាព្រះជំនួយគំនិតយ៉ាងអស្ចារ្យព្រះដ៏មានព្រះចេស្តាព្រះវរបិតាដ៏គង់នៅអស់កលនិងជាម្ចាស់នៃមេត្រីភាពឯសេចក្តីចម្រើននៃរដ្ឋបាល់ទ្រង់នឹងមានសេចក្តីសុខសាន្តរបស់ទ្រង់នោះនឹងមិនចេះផុតពីបល្ល័ង្ករបស់ដាវីតនិងនគរនៃទ្រង់ឡើយដើម្បីនឹងតាំងទ្រង់ឡើងដោយទុកទោសដោយសេចក្តីយុត្តិធម៌និងសេចក្តីសុចរិតចាប់តាំងពីឥឡូវនេះជារៀងដរាបទៅ Wow this is the promise of God គឺជាអាសាបានផ្សាយទុកដល់យើងមានបុត្រាមួយប្រសូតនៅក្នុងយើងតរគ្នាហើយបុត្រានោះជាស្ដេចនៃយើងព្រះអង្គមកបានបែកនៅទាសកលទាំងអស់នៅទាសកលដែលយើងជាខ្ញុំគេទាំងអស់ slave ទាំងអស់ He break all the yoke ដែលនៅលើស្មារបស់យើងជានឹមរបស់យើងដើម្បីយើងទាំងអស់គ្នាមានសេរីភាពក្នុងរយៈកាល4ឆ្នាំក្នុងយុគរបស់យើងធ្ងន់មែនទែនបងប្អូនទុកទួលមិនចង់បានរហូតដល់ខ្ញុំក៏ដោយប៉ុន្តែព្រះអង្គបំបាក់អស់ទាំងនោះឲ្យយើងមានសេរីភាពហើយបានមកឃើញពលិទទួលទ្រង់នៅឡើយនេះដូច្នេះនេះជាការសន្យាមួយដល់យើងគ្រប់គ្នាដែលព្រះនឹងប្រសូតមកដល់យើងហើយព្រះអង្គនោះឯងជា government នៅលើយើងគ្រប់គ្នាឯបន្ទុករបស់យើងទាំងអស់នៅលើស្មារតីរបស់ទ្រង់ដែលទ្រង់ទទួលយកដូច្នោះមានន័យថាអំពើបាបរបស់យើងទាំងប៉ុន្មានដែលយើងមានមកនោះគឺទៅលើទ្រង់ទាំងអស់ដែលទ្រង់ pay the price នៅក្នុងអេសាយដែលជំពូក53យើងនឹងបន្តទៅទៀតដល់ទៅក្រោយគឺពេលនោះឯងដែលទ្រង់ត្រូវទទួលបន្ទុកទាំងអស់របស់យើងដែលយើងមានគឺអំពើបាបរបស់យើងកុំឲ្យយើងមិនទុកធ្ងន់ឡើយសប្តាហ៍ថ្ងៃនេះបងប្អូនហើយយើងថាយើងមានសេរីភាពប៉ុន្តែបើសិនជាយើងមិនបានជឿព្រះអង្គនោះយើងគ្មានសេរីភាពនោះទេបន្ទុករបស់យើងដែលយើងជាខ្ញុំរបស់អំពើបាបនៅដដែលប៉ុន្តែយើងទាំងអស់គ្នាជាអ្នក Christian យើងមានសេរីភាពរួចទៅហើយដែលព្រះអង្គសព្វគាត់នឹងបងថ្លៃជួសយើងដែលខ្ញុំម្ចាស់របស់យើងជាអំពើបាបរបស់យើងនោះវាបានត្រូវស្លាប់ហើយយើងក៏បានមានសេរីភាពមកចំពោះព្រះអង្គវិញដូច្នេះនៅរដូវ Christmas នេះជារដូវមួយដែលយើង encouragement គ្នាទៅវិញទៅមកតើយើងឲ្យរបស់ទាំងអស់ដែលនៅក្នុងជីវិតរបស់យើង really important than Christ គឺថាមានសំខាន់ជាងដែលព្រះគ្រីស្ទនៅក្នុងចិត្តរបស់យើងដូច្នោះហើយបើសិនជារដូវ Christmas នេះយើងចង់ឲ្យពន្លឺរបស់ព្រះគ្រីស្ទបានចាប់ផ្ដើមឡើងបានរះឡើង you have to accept and to look at to Christ the baby that born in the manger ដែលយើងត្រូវសម្លឹងមើលព្រះអង្គជាព្រះយេស៊ូវគ្រីស្ទបានប្រសូតមកនៅ manger នោះឯងហើយកុំឲ្យគិតថាបញ្ហាទាំងអស់ដែលយើងដោះស្រាយមិនរួចដែលថាទៅមិនរួចទេខ្ញុំ you are too late you go too far is it no such thing too big too strong and too powerful for our God He can do all things and we can do all things too ដូច្នេះ the memorial today that I encourage each one of you when you have a problem just like me
Philippines 413 go home when you have problem ពេលយើងទៅផ្ទះយើងធ្វើការក៏ដោយយើងមានបញ្ហាខ្លាំងមែនទែនពេលខ្លះយើងរកគិតមិនដល់ទេប៉ុន្តែស្រាប់តែបញ្ហានោះអារ៉ាប់វាប្លែងយើងទាំងអស់កុំឲ្យយើងធ្វើអីកើតប៉ុន្តែដល់យើងគិតថា I am the most child the most I am the child the most high God I can do all things through Christ who give me strength so the devil from now on you better leave me leave my family leave my church family alone you know you just encourage yourself like that and encourage one another ដូច្នេះដល់ Christmas ជារដូវមួយដែលយើងលើកទឹកចិត្តគ្នាមិនមែនជារដូវមួយ everybody have money healthy and strong គ្រប់គ្នាទេប៉ុន្តែ we all have problem we have to go through ប៉ុន្តែគ្រាន់តែរដូវ Christmas នេះយើងលើកទឹកចិត្តគ្នាថាយើង focus on one thing only that the gift of God ជាអំណោយទានរបស់ព្រះដែលផ្ដល់មកដល់យើងគឺយើងរកថ្លៃមិនបានយើងក៏ the priceless ដែលគ្មានតម្លៃដែលយើងទិញក៏មិនបានដែរគឺជាអំណោយទានដ៏ free gift of God ដល់យើងគ្រប់គ្នាវិញខ្ញុំសូមអរគុណ